សំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមកម្មវិធីសិទ្ធិមនុស្សមានគោលបំណងចង់បានសង្គមមួយមានការគោរពសិទ្ធិមនុស្សនិងច្បាប់កម្មវិធីនេះរៀបចំដោយសមាគមអាត់ហុកសហការជាមួយអង្គការ Confrel ប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតែងតែផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃពុធចាប់ពីម៉ោង 7:30 នាទីរហូតដល់ម៉ោង 8:30 នាទីព្រឹកសូមលោកអ្នកមេត្តាតាមដានស្ដាប់កម្មវិធីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលមានផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំ FM 105រាជធានីភ្នំពេញនិង Facebook Page Confrel ប្រិមិត្តអ្នកស្ដាប់វិទ្យុ VOC ដែលជាសំឡេងអង្គការសង្គមស៊ីវិលហើយថ្ងៃនេះគឺកម្មវិធីសិទ្ធិមនុស្សរបស់សមាគមអាថុកក្នុងគោលបំណងចង់បានសង្គមមួយដែលមានការគ្រប់សិទ្ធិមនុស្សនិងច្បាប់ថ្ងៃនេះដែរយើងមានប្រធានបទមួយពាក់ព័ន្ធជាមួយនឹងសេរីភាពក្នុងការបញ្ចេញមតិក្នុងស្ថានភាពបច្ចុប្បន្នហើយតម្រូវដែលមានវាគ្មិន២រូបគឺទី1គឺលោកអំសំអាតដែលជាមន្ត្រីសម្របសម្រួលបច្ចេកទេសនៃច្បាប់នៃអង្គការ Liga do បាទជំរាបសួរលោកបាទជំរាបសួរទី2គឺលោកនីសុខាដែលជាប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាថុកជំរាបសួរបាទបាទបាទក្នុងនោះដែរបើសិនជាសំឡេងអង្គការសង្គមស៊ីវិលយើងនឹងផ្សាយជាពីប្រព័ន្ធគឺទី1គឺតាមវិទ្យុសំបុកឃ្មុំ105នេះគឺហើយទី2គឺតាមវិទ្យុ VOY 91.5 មេហ្គាហឺតនៅភ្នំពេញនិងខេត្តបាត់ដំបងត្បូងឃ្មុំកំពង់ធំសៀមរាបព្រះសីហនុនិងកំពតតាមវិទ្យុ FM 92និង94មេហ្គាហឺតបាទជាបឋមខ្ញុំក្នុងនាមជាអ្នកសម្របសម្រួលគឺខ្ញុំដោយសារយើងមើលឃើញស្ថានភាពបច្ចុប្បន្ននេះគឺសេរីភាពក្នុងការបញ្ចេញមតិហាក់ដូចជាបទីបទេសខ្លះទៅក៏ថាសង្គមយើងហ្នឹងវាមានសេរីភាពអូ
អាចនិយាយស្ដីអីបានស្រេចចិត្តហើយខ្លះទៅថាមតិខ្លះទៅថាស្រីភាពនឹងមានការរឹតបន្តឹងតែសម្រាប់អង្គការសង្គមស៊ីវិលដែលយើងធ្វើការងារសិទ្ធិមនុស្សយើងមើលឃើញថាស្រីភាពបញ្ចេញមតិហាក់ដូចជានៅមានកម្រិតក៏ប៉ុន្តែក្នុងនោះក៏ខ្ញុំចង់ដឹងដែរអំពីមូលដ្ឋាននៃស្រីភាពក្នុងនៃតើអ្វីទៅជាមូលដ្ឋាននៃស្រីភាពហើយមូលដ្ឋាននៃសេរីភាពនោះវាមានអត្ថន័យយ៉ាងណាហើយមូលដ្ឋានសេរីភាពនឹងវាមានប្រយោជន៍យ៉ាងណាខ្លះសម្រាប់សង្គមកម្ពុជាហើយសំណួរនេះគឺខ្ញុំសូមទៅជូនទៅលោកនីសុខាដែលជាប្រធានផ្នែកនៃសិទ្ធិមនុស្សនៃសមាគមអាត្រុងទៅលោកយល់ចំបាច់ទេបាទជាតំបងខ្ញុំសូមជម្រាបសួរដល់បងប្អូនជនរួមជាតិនិងពិសេសប្រិយមិត្តអ្នកតាមដានស្ដាប់នៅវិទ្យុរបស់ក្នុងកម្មវិធីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យខ្ញុំសូមជម្រាបអំពីមូលដ្ឋានជាសកលនៅក្នុងទฤษฎីដែលទាក់ទងទៅនឹងសេរីភាពជាមូលដ្ឋានគឺសេរីភាពជាមូលដ្ឋាននៅក្នុងន័យនេះគឺគេសំដៅទៅលើសេរីភាពសំខាន់សំខាន់3នៅក្នុងហ្នឹងគឺទី1គឺសេរីភាពនៅក្នុងការបញ្ចេញមតិទី2សេរីភាពនៅក្នុងការប្រមូលផ្ដុំឬក៏ជួបជុំហើយនឹងទី3គេនិយាយអំពីសេរីភាពខាងសមាគមបាទតើតើទៅនឹងសេរីភាពនៃការបញ្ចេញមតិគឺគេចង់សំដៅទៅលើសិទ្ធិមួយចំនួនដែលតាក់ទងទៅនឹងក្នុងការស្វែងរកការទទួលការផ្សព្វផ្សាយព័ត៌មាននិងគំនិតគ្រប់បែបយ៉ាងដោយមិនមានកំណត់ព្រំដែននេះជាអត្ថន័យជាទូទៅនៅក្នុងសេរីភាពនៅក្នុងការបញ្ចេញមតិហើយការបញ្ចេញមតិនោះទៀតសោតគឺគេអាចធ្វើបានទៅតាមមធ្យោបាយដូចជាការនិយាយជាផ្ទាល់មាត់ការតាមរយៈការលាយលាក់អសរឬក៏តាមរយៈបណ្ដាញផ្សព្វផ្សាយព័ត៌មានផ្សេងៗដែលបុគ្គលម្នាក់ម្នាក់គេនិយមប្រើប្រាស់ឬក៏គេមានចំណងចំណូលចិត្តប្រើប្រាស់ទៅតាមលទ្ធភាពរបស់គេម្នាក់ម្នាក់បាទហើយ មួយវិញទៀតបើតកតងនឹងសេរីភាពក្នុងការប្រមូលផ្ដុំគឺគេចង់សំដៅទៅលើសិទ្ធិនៅក្នុងការជួបប្រជុំជាសាធារណៈនៅក្នុងន័យជាសាធារណៈក្តីក្នុងន័យជាឯកជនក្តីបាទអញ្ចឹងកិច្ចការជួបប្រជុំគ្នានេះគឺក្នុងគោលដៅដើម្បីគេចង់សំដែងឬក៏ចង់លើកកម្ពស់ដើម្បីឲ្យសម្រេចបាននៅផលប្រយោជន៍ឬក៏គោលបំណងរួមរបស់ក្រុមគេណាមួយបាទហើយសិទ្ធិនេះរួមមានសិទ្ធិក្នុងការប្រមូលផ្ដុំដោយសន្តិវិធីការប្រជុំឬក៏ការប្រមូលផ្ដុំធ្វើការតវ៉ារហូតដល់មានការប្រមូលផ្ដុំក្នុងការធ្វើបាតកម្មដោយសន្តិវិធីឬក៏ការអង្គុយតវ៉ាគេហៅថាកោតកម្មឬក៏ការជួបប្រជុំជាលក្ខណៈណាមួយនៅក្នុងការដូចជាការជួបប្រជុំក្នុងការរៀនសូត្រការជជែកអំពីការអភិវឌ្ឍនៅក្នុងមូលដ្ឋានផ្សេងៗហ្នឹងគេថាសេរីភាពហ្នឹងมันត្រូវបានធានាដោយជាគោលការណ៍ច្បាប់បាទ
ហើយមួយទៀតគឺតកតងទៅនឹងសេរីភាពនៅក្នុងការបង្កើតសមាគមនេះគឺគេចង់សំដៅទៅលើសិទ្ធិនៅក្នុងការចូលរួមគឺនៅក្នុងឬក៏នៅក្នុងការចាក់ចែងមានន័យថាមនុស្សម្នាក់ម្នាក់គេមានសិទ្ធិនៅក្នុងការចូលរួមជាសមាគមឬក៏គេអាចមានសិទ្ធិនៅក្នុងការចាក់ចែងពីសមាគមបើសិនបើគេមិនចង់ចូលរួមជាសមាជិកនៃសមាគមអញ្ចឹងសិទ្ធិហ្នឹងគេអាចមាននិយាយអំពីថាការចូលរួមនិងការចាក់ចែងបាទហើយនៅក្នុងនៃសមាគមហ្នឹងគឺគេចង់សម្ដៅទៅលើដូចជារួមមានពួកក្រុមអង្គការសង្គមស៊ីវិលដូចជាក្លឹបអ្នកកសែតឬក៏អង្គភាពដែលស្វែងរកប្រាក់ចំណេញមានន័យថាដូចជាក្រុមហ៊ុនអញ្ចឹងបាទហើយនឹងអង្គការសមាគមខាងសាសនាឬក៏សហជីពឬក៏អង្គការមូលនិធិឬក៏គណៈបកនយោបាយផ្សេងៗបាទហើយនឹងគឺជាសិទ្ធិតកតទៅនឹងសមាគមហើយដោយឡែកសិទ្ធិទាំងអស់សេរីភាពទាំងអស់ដូចខ្ញុំបានជម្រាបជូនអំបញ្ញមិញនេះគឺថាត្រូវបានធានាមានការធានាដោយច្បាប់បាទនៅក្នុងនោះគឺមានច្បាប់ទី1នោះគេថាយើងមានដោយសារតែរដ្ឋាភិបាលយើងគឺជាប្រទេសជាសមាជិកនៃហត្ថលេខីនៃកតិកាសញ្ញានិងអនុសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនយោបាយសេដ្ឋកិច្ចសង្គមវប្បធម៌ក៏ដូចជាអនុសញ្ញាមួយចំនួនអញ្ចឹងយើងឃើញមាននៅក្នុងកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនយោបាយមានមាត្រាទី19ហ្នឹងគឺសំខាន់ដែលគេបានធានានិយាយអំពីសិទ្ធិនៅក្នុងការបញ្ចេញមតិបាទដោយសេរីណាដោយគ្មានការជៀសជែកមានន័យថាគេធានានៅក្នុងក្របខ័ណ្ឌនៃតតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនយោបាយហើយមួយទៀតក៏មានការធានាផងដែរនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាបាទយើងមើលឃើញនៅក្នុងពិសេសនៅក្នុងរដ្ឋធម្មនុញ្ញយើងឃើញមាននៅក្នុងមាត្រាជាច្រើនដែលបាននិយាយអំពីរឿងហ្នឹងដូចជាមាត្រា36 37 41ហ្នឹងគឺសិតតែនិយាយអំពីសេរីភាពបច្ចេកទេសសេរីភាពជួបជុំនិងសមាគមហ្នឹងហើយបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណឹងសិនចាស់បាទអរគុណអរគុណលោកនីសុខាដោយសារតែស្ថានភាពនយោបាយនៅប្រទេសកម្ពុជាវាមានបញ្ហាខ្លះដែលយើងអ្នកនយោបាយចាត់ទុកថាកម្ពុជាជាប្រទេសនីតិរដ្ឋសេរីពហុបកក៏ប៉ុន្តែមូលដ្ឋានគ្រឹះនៃប្រជាធិបតេយ្យហ្នឹងគឺវាផ្ដើមចេញពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក្នុងនោះដែរគឺយើងមានសំណួរមួយទៀតពាក់ព័ន្ធទៅនឹងសេរីភាពបញ្ចេញមតិក្នុងស្ថានភាពបច្ចុប្បន្នតើស្ថានភាពសម័យហ្នឹងមតិអន្តរជាតិហាក់ដូចជាមើលឃើញថាកម្ពុជាហ្នឹងគឺធ្លាក់ចុះដល់កម្រិតមួយដែលត្រូវតែមានការកែប្រែឬកែតម្រង់ដើម្បីស្ដារស្ថានភាពហ្នឹងឡើងវិញសម្រាប់លោកអ៊ុំសំអាតដែលជាមន្ត្រីសម្របសម្រួលបច្ចេកទេសផ្នែកច្បាប់នៃអង្គការលីកាដូតើលោកយល់យ៉ាងម៉េចដែរបាទពាក់ព័ន្ធនឹងសេរីភាពបច្ចេកទេសនេះបាទសូមអរគុណបាទហើយជាបឋមសូមក្រាបថ្វាយបង្គំវធារានុធារៈគ្រប់ព្រះអង្គសូមគោរពបងប្អូនជនលោកជាតិអ្នកស្ដាប់វត្ថុសំឡេងសង្គមស៊ីវិលជាទីគោរពបាទហើយនឹងសូមគោរពអ្នកសម្របសម្រួលលោកវិលមិនផងដែរបាទ
មុននឹងឆ្លើយសំណួរនេះខ្ញុំសូមចូលរួមបន្តិចដែរតទៅនឹងលោកលីសខាលើកឡើងហ្នឹងខ្ញុំចង់និយាយអំពីសេរីភាពពាក្យថាសេរីភាពបំាត់ហ្នឹងណាបាទពាក្យថាសេរីភាពយើងដឹងហ្នឹងគឺថាបញ្ជាពាក្យសេរីភាពនេះបានន័យថាភាពជាសេរីអញ្ចឹងបានន័យថាប្រជាពលរដ្ឋលោកអាចធ្វើអ្វីៗបានដោយមិនមានការរារាំងការជ្រៀតជ្រែកលោកអាចធ្វើអ្វីទៅតាមការចង់បានរបស់លោកនេះគឺជាយើងនិយាយពីសេរីភាពប៉ុន្តែនៅក្នុងន័យនៃនេះគឺនិយាយអំពីសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋអញ្ចឹងដោយលោកនីសខាលើកឡើងបើយើងនិយាយអំពីសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋយើងត្រូវនឹកឃើញថានៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំថ្ងៃ23ឆ្នាំ1990ដុល្លារ1991នៅក្នុងមាត្រា15ចំពោះទី5ហ្នឹងគឺកម្ពុជាយើងបានធានាគ្រប់ភាគីហ្នឹងធានាថា1គឺធានានៃការគោរពដល់សេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋបាទទី2កម្ពុជាគោរពនឹងការពារទៅដល់អ្នកការពារសិទ្ធិមនុស្សនិងអ្នកការពារសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋហើយទី3គឺថាកម្ពុជាធានាគោរពយ៉ាងខ្ជាប់ខ្ជួននៅបទដ្ឋានអន្តរជាតិដែលស្ដីអំពីសិទ្ធិមនុស្សនេះគឺជាបទដ្ឋានដែលភ្ជាប់ឲ្យកម្ពុជាយើងនឹងត្រូវតែមានភារកិច្ចនិងកាតព្វកិច្ចក្នុងការអនុវត្តអញ្ចឹងហើយបានជាឃើញថាក្នុងឆ្នាំ1992ហ្នឹងកម្ពុជាយើងនឹងបានផ្ដល់សេចក្ដីបានជាច្រើនតកតងនឹងបទដ្ឋានអន្តរជាតិហ្នឹងដោយលោកលីសខាលើកឡើងមានកតតកាសញ្ញាស្ដីអំពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយកតតកាសញ្ញាស្ដីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមវប្បធម៌ហើយនឹងអនុសញ្ញាកតតកាសញ្ញាជាច្រើនទៀតដែលកម្ពុជាយើងបានផ្ដល់ហត្ថលេខីឬក៏ផ្ដល់ក្រោយមកមានការផ្ដល់សេចក្ដីបានច្រើនដែរហើយឆ្នាំ1993រដ្ឋធម្មនុញ្ញបានទទួលស្គាល់បទដ្ឋានទាំងអស់ប៉ុន្តែនៅក្នុងរដ្ឋធម្មនុញ្ញនោះក្រោយពីទទួលស្គាល់ក៏មានចែងដាច់ដライដライសម្រាប់ទទួលស្គាល់ពីសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋទាំងអស់នឹងផងដែរបាទអញ្ចឹងបើយើងកលេចមកវិញថាតើសេរីភាពក្នុងការបញ្ចេញមតិបច្ចុប្បន្នរបស់កម្ពុជាយើងនឹងវាមានស្ថានភាពយ៉ាងម៉េចបើយើងក្រឡេកមើលឲ្យឃើញទៅយើងថាចាប់តាំងពីចុងឆ្នាំ2000ឬក៏យើងឃើញថាចាប់ពីដាក់ពាក់កណ្ដាលឆ្នាំនៃឆ្នាំ2017ឃើញថាទី1បើយើងនិយាយអំពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនេះវាមានការធ្លាក់ចុះបន្តិចម្ដងវិញតរហូតដល់ការធ្លាក់ចុះនេះគឺមានការរិះគន់មានការលើកឡើងជាច្រើនអំពីសំណាក់មតិជាតិនិងអន្តរជាតិថាសេរីភាពក្នុងការបញ្ចេញមតិនេះត្រូវបានធ្លាក់ចុះយ៉ាងខ្លាំងតាមរយៈគេមើលឃើញយ៉ាងម៉េចខ្លះទី1បានន័យថាបើយើងមើលទៅលើប្រព័ន្ធផ្សព្វផ្សាយក៏ជាក្រៅតែអំពីសិទ្ធិទទួលព័ត៌មានក៏ជាកន្លែងមួយដែលជាកន្លែងបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែរអញ្ចឹងនៅក្នុងឆ្នាំ2017យើងឃើញថាមានបទជុកជាង30ហ្វ្រេកង់ដែលត្រូវបានរដ្ឋាភិបាលដកអញ្ញាតបានហើយនឹងបាត់អានឹងគឺវាធ្វើឲ្យអសេរីភាព
ឱកាសនៃការបញ្ចេញមតិរបស់ប្រជាពលរដ្ឋហ្នឹងត្រូវបានថយចុះបាទបញ្ហាទី2យើងឃើញថាបញ្ហានៃការជួបជុំការប្រមូលផ្ដុំគឺមានការរឹតត្បិតហើយនឹងមានការធ្លាក់ចុះយ៉ាងខ្លាំងដោយពីមុនមកយើងឃើញថាមានការជួបជុំការប្រមូលផ្ដុំដើម្បីធ្វើការទាមទារធ្វើការតវ៉ាឬក៏អង្គការសង្គមស៊ីវិលនឹងគាត់អាចជួបជុំគ្នាដើម្បីបញ្ចេញមតិផ្សេងផ្សេងហ្នឹងបាទប៉ុន្តែចាប់ពីឆ្នាំ2017មកយើងឃើញអាសិទ្ធិសេរីភាពក្នុងការជួបជុំការប្រមូលផ្ដុំទាំងប្រជាពលរដ្ឋទាំងអង្គការសង្គមស៊ីវិលវាហាក់បីដូចជាមានការធ្លាក់ចុះហើយមានការរឹតត្បិតហើយតែមិនអញ្ចឹងទេយើងឃើញថាសូម្បីតែសកម្មភាពរបស់អង្គការសង្គមស៊ីវិលដែលគាត់ធ្វើការជាមួយប្រជាពលរដ្ឋជាមួយសហគមន៍ដែលគាត់ជួបជាមួយនឹងប្រជាពលរដ្ឋដើម្បីបណ្ដេញថាបណ្ដោះបណ្ដាលពាក់ព័ន្ធទៅនឹងបញ្ហាច្បាប់បញ្ហាសិទ្ធិដីធ្លីបញ្ហានៃកសិកម្មអីផ្សេងផ្សេងហ្នឹងត្រូវបានរឹតបន្តឹងហើយមិនអនុញ្ញាតឲ្យមានការជួបជុំទេអាហ្នឹងគឺយើងឃើញថាវាមានការធ្លាក់ចុះទៅលើបញ្ហាសិទ្ធិទាំងអស់ហ្នឹងហើយមួយទៀតដែរយើងឃើញថាសកម្មភាពរបស់អង្គការសង្គមស៊ីវិលដែលគាត់ធ្វើជួយទៅលើប្រជាពលរដ្ឋហើយតាក់ទងនៅវិស័យសិទ្ធិមនុស្សតែត្រូវបានមានការចាប់ប្រកាន់ណាមានការចាប់ខ្លួនជាក់ស្ដែងដូចជាមន្ត្រីរបស់សាសមាគមអាត64រូបហើយនិងមន្ត្រីកោជបមួយរូបដែលត្រូវបានចាប់ខ្លួននឹងដោយសារការបំពេញការងារតួនាទីរបស់ខ្លួនក្នុងនាមជាអ្នកការពារសិទ្ធិមនុស្សបាទហើយក្រោយមកយើងឃើញមានអ្នកអតីតសាព័ត៌មានស៊ីសេរី2រូបដែលក៏ត្រូវបានចាប់ខ្លួនអញ្ចឹងហើយក្នុងនឹងគឺយើងមានសាព័ត៌មានដូចជាវត្តជុស៊ីសេរីដែលត្រូវបានផ្អាកបណ្ដេថាសម្រាប់ចាត់បិទការរាយរបស់ខ្លួននៅប្រទេសកម្ពុជាមាន VOA ដែលត្រូវបានបាត់នៅហ្វ្រីកង់ដើម្បីធ្វើការផ្សាយបន្តផ្ទាល់ក៏ដូចជាវត្តជុ VOD ហើយក្នុងនោះក៏មាន Cambodian Daily មួយដែរដែលបានបាត់ការរាយរបស់ខ្លួនក្នុងស្រុកហើយបន្តទៅទៀតបើយើងក៏លេខមើលទៅតាក់ទងនឹងបញ្ហានៃការប្រើប្រាស់ទៅតាមប្រព័ន្ធ social media អញ្ចឹងគេឃើញថាការប្រើប្រាស់ទៅតាមប្រព័ន្ធ social media នេះហាក់បីដូចជាមានការឃ្លាំមើលមានការត្រួតពិនិត្យយ៉ាងតឹងរ៉ឹងបាទរហូតយើងឃើញថាមានការចាប់ខ្លួនអ្នកដែលប្រើប្រាស់ប្រព័ន្ធ social media នឹងមួយចំនួនទៀតបាទអានេះវាបើយើងមើលទៅសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋនឹងវាហាក់ដូចជាមានការធ្លាក់ចុះហើយមានការរឹតត្បិតរហូតទៅដល់មកទល់ពេលនេះទោះបីជាយើងឃើញថារដ្ឋាភិបាលបានហាក់បីដូចជាមានចេតនាក្នុងការផ្តល់ឱកាសក្នុងការបើកសិទ្ធិសេរីភាពឡើងវិញរវាងអង្គការសង្គមស៊ីវិលជាមួយរដ្ឋាភិបាលឬក៏សេរីភាពក្នុងការធ្វើការងាររបស់អង្គការសង្គមស៊ីវិលក៏ដោយក៏យើងឃើញថាការងារមួយចំនួនរបស់អង្គការសង្គមស៊ីវិលហ្នឹងនៅតែមានភាពរឹតត្បិតនឹងដោយសារតែអាជ្ញាធរមូលដ្ឋានហ្នឹងហាក់បីដូចជាមិនទាន់យល់អំពីសក្តិជំនុំដំណឹងឬក៏
សក្តីសម្រេចរបស់រដ្ឋាភិបាលដែលឲ្យសហការជាមួយអង្គការសង្គមស៊ីវិលដើម្បីបំពេញនៅការងាររបស់ខ្លួនដោយមានការរំខានយាយីណាប៉ុន្តែយើងឃើញថានៅមានអាជ្ញាធរមូលដ្ឋានមួយចំនួននៅតែមានភាពរឹតបន្តឹងហើយយើងមើលជាក់ស្ដែងដូចជានៅថ្ងៃ10ធ្នូយើងឃើញថា10ធ្នូគឺជាថ្ងៃទេវាសិទ្ធិមនុស្សអន្តរជាតិអញ្ចឹងយើងឃើញថាមានប្រជាពលរដ្ឋសហគមន៍និងអង្គការសង្គមស៊ីវិលជាច្រើនដែលគាត់មានបំណងនៅក្នុងការប្រារព្ធទេវាសិទ្ធិមនុស្ស10ធ្នូហ្នឹងតែមានតាមបណ្ដាខេត្តមួយចំនួនក៏មិនអនុញ្ញាតឲ្យធ្វើហើយតាមបណ្ដាខេត្តមួយចំនួននឹងអនុញ្ញាតឲ្យធ្វើប៉ុន្តែមិនឲ្យមានការហែកក្បួនឲ្យមានការជួបជុំអញ្ចឹងជួបជុំជាពិសេសនៅក្នុងទីក្រុងភ្នំពេញដែលអង្គការសង្គមស៊ីវិលមួយចំនួនក៏មានបំណងក្នុងការហែកក្បួនហ្នឹងគឺមិនអនុញ្ញាតឲ្យធ្វើទេគឺឲ្យធ្វើនៅទីលានប្រជាធិបតេយ្យប៉ុន្តែបើយើងមើលទៅលើទីលានប្រជាធិបតេយ្យពេលដែលអង្គការសមាគមទៅជួបជុំគ្នានៅពតជុំវិញដោយអាជ្ញាធរវិញហាក់បីដូចជាច្រើនជាងអ្នកដែលទៅប្រពៃទៀតនេះបង្ហាញថាសេរីភាពក្នុងការជួបជុំប្រមូលផ្ដុំឬការបញ្ចេញមតិនេះនៅតែមានការរឹតបន្តឹងច្បាស់ខ្ញុំអរគុណលោកសម្បត្តិដែលបានបកស្រាយនៅអ្វីដែលជាការរំលោភសិទ្ធិមនុស្សពាក់ព័ន្ធទៅនឹងសេរីភាពក្នុងការបញ្ចេញមតិហើយក្នុងនោះដែរខ្ញុំក៏ចង់បកមកលោកនីសុខាវិញដែលលោកជាប្រធានផ្នែកសិទ្ធិមនុស្សហើយធ្វើការងារខាងសិទ្ធិមនុស្សជាពិសេសបដោតអារម្មណ៍ទៅលើគេហៅថាមូលដ្ឋាននៃសេរីភាពបញ្ចេញមតិតាមសហគមន៍ណាតើលោកយល់យ៉ាងណាដែរតើស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាបច្ចុប្បន្នបាទជាថ្មីម្ដងទៀតខ្ញុំសូមចូលរួមមតិមុននឹងជាទៅនឹងសំណួរលោកអ្នកសម្របសម្រួលខ្ញុំសូមទាញបញ្ជាក់បន្តិចអំពីរឿងសេរីភាពនៅក្នុងការមូលដ្ឋាននេះតទៅទៅនឹងហើយដែលយើងមូលឃើញអំពីការរដ្ឋបတ်នៅក្នុងការរដ្ឋបတ်សេរីភាពកន្លងមកនេះហើយមកផ្នែកខាងបើសិនជាខាងរដ្ឋាភិបាលវិញគាត់គិតថានេះជាការអនុវត្តច្បាប់មិនមែនជាការរដ្ឋបတ်ទេក៏ប៉ុន្តែក្នុងអង្គការសង្គមស៊ីវិលជាទូទៅអ្នកដែលធ្វើការពាក់ព័ន្ធនឹងខាងលើកកម្ពស់សិទ្ធិសេរីភាពនេះយល់ថាសកម្មភាពទាំងអស់នោះគឺជាការរដ្ឋបတ်អញ្ចឹងខ្ញុំមើលឃើញនៅក្នុងការខ្វែងគំនិតគ្នានៅក្នុងការយល់ឃើញអំពីកត្តាមួយខ្ញុំសូមចង់លើកគឺនៅក្នុងមាត្រាទី19នៃកតិកាសញ្ញាស្តីពីសិទ្ធិពលរដ្ឋនយោបាយហ្នឹងគឺមានចែងអំពីការផ្ដល់បើកនៅសិទ្ធិសេរីភាពជាទូទៅជាទលំទលាយហ្នឹងហើយក៏ប៉ុន្តែនៅក្នុងចំណុចមួយគឺថាក្នុងកថាខណ្ឌទី2ហ្នឹងនៃមាត្រាទី19ដដែលហ្នឹងក៏គេបាននិយាយអំពីកតញ្ញកិច្ចនិងការទទួលខុសត្រូវពិសេសរបស់បុគ្គលម្នាក់ៗដែលប្រើប្រាស់នៅសិទ្ធិសេរីភាពនោះដែរអញ្ចឹងហើយបានតកតោទៅនឹងការប្រើប្រាស់សិទ្ធិសេរីភាពហ្នឹងគេចង់និយាយទៅលើថាបើសិនជាយើងប្រើប្រាស់សិទ្ធិសេរីភាពរបស់យើងត្រូវគោរពសិទ្ធិនិងកិត្តិយសរបស់អ្នកដទៃធ្វើម៉េចកុំឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃហើយមួយទៀតគឺតកតោទៅនឹងការពារសន្តិសុខជាតិឬក៏សណ្ដាប់ធ្នាប់សាធារណៈឬក៏សុខភាពសាធារណៈឯជាដើមអញ្ចឹងហើយជាទូទៅ
រដ្ឋាភិបាលតែងតែយកចំណុចហ្នឹងដើម្បីទៅធ្វើការរៀបរៀងឬក៏ទៅធ្វើការរដ្ឋបတ်នៅសេរីភាពជួបជុំមួយចំនួនដោយលោកគិតថាសកម្មភាពដែលអង្គការឬក៏ក្រុមណាមួយដែលធ្វើការជួបជុំនោះវាធ្វើឲ្យប៉ះពាល់ដល់សន្តិភាពសាធារណៈដល់អីចឹងទៅគាត់យកបញ្ហាហ្នឹងជាគោលដៅមួយក្នុងការទៅធ្វើការរឹតបន្តឹងទៅដល់សេរីភាពរបស់អ្នកជួបជុំប៉ុន្តែដោយឡែកខាងអង្គការសង្គមស៊ីវិលឬក៏ខាងក្រុមអ្នកធ្វើការងារខាងលើកកម្ពស់សិទ្ធិសេរីភាពហ្នឹងគេយល់ថាសកម្មភាពហ្នឹងគឺជាសកម្មភាពនៃការរដ្ឋបတ်បាទហើយដូច្នេះហើយបាននៅក្នុងមាននៅក្នុងគណៈកម្មការនៃអង្គការសហជីវជាតិខាងសិទ្ធិសេរីភាពជាមូលដ្ឋានហ្នឹងគេថាមានគណៈកម្មការហ្នឹងគេបានយកមាត្រាទី19ហ្នឹងទៅធ្វើការបំភ្លឺកុំឲ្យរដ្ឋចេះតែរដ្ឋនីមួយមួយដែលជាសមាជិកហ្នឹងពេលខ្លះតែងតែយកលេសនេះយកលេសនោះដើម្បីទៅធ្វើការរដ្ឋបတ်អសេរីភាពហ្នឹងណាតែអញ្ចឹងទៅគេមានការបំភ្លឺនៅក្នុងសេចក្តីបញ្យលរបស់គេហ្នឹងយកមាត្រាទី19ហ្នឹងទៅធ្វើការបញ្យលដោយគេបានបញ្ជាក់ថាដោយសារតែអសេរីភាពនៅក្នុងការបញ្ចេញមតិឬក៏នៅក្នុងការសម្ដែងនៅកម្រិតហ្នឹងតែងតែមានការរដ្ឋបတ်ជាហោជាហាយពីរដ្ឋអញ្ចឹងទៅគេក៏បានបញ្ជាក់អំពីកត្តាមួយចំនួនដែលអាចឲ្យមានការរដ្ឋបတ်បានមិនមែនថាមិនបានទេប៉ុន្តែវាមានកត្តាមួយចំនួនមិនមែនមានន័យថាគេចង់និយាយថាពិសេសគឺរដ្ឋមិនអាចយល់លេះដើម្បីទៅរដ្ឋបတ်នៅសិទ្ធិសេរីភាពនឹងទេវាទល់តែក្នុងស្ថានភាពណាមួយដែលមានការចាំបាច់បាទចាំបាច់បំផុតបានគេអាចឲ្យធ្វើបានបាទឬក៏សេរីភាពមួយចំនួនដែលដូចជាសេរីភាពបញ្ចេញមតិខ្លះដែលវាប៉ះពាល់ទៅដល់គេហៅថាអាចគេជួយទៅដល់គេហៅថាបកលក្ខណៈឲ្យមានជាសង្គ្រាមធំអីចឹងអាហ្នឹងបានគេហាមឃាត់ប៉ុន្តែគេមិនបាននិយាយហាមឃាត់អំពីសេរីភាពបញ្ចេញមតិយើងជាធម្មតាក្នុងការរិះគន់ក្នុងការចូលរួមចំណែកអីហ្នឹងទេអញ្ចឹងប៉ុន្តែងាកមកមើលរដ្ឋាភិបាលយើងសប្តាហ៍ថ្ងៃវិញគឺថាគាត់យកបញ្ហាប៉ះពាល់ស្ដាប់ធ្លាប់សាធារណៈអីទូតាចហ្នឹងដែលវាមិនជារឿងមួយដែលសមហេតុផលហ្នឹងយកទៅដើម្បីដាក់សម្ពាធទៅដល់អ្នកដែលគៀងគរប្រមូលផ្ដុំជួបជុំដូចជាយើងឃើញដូចលោកផមសមត្ថលើកអញ្ចឹងថាកន្លងមកបើយើងពិនិត្យមើលតាមសហគមន៍ខ្ញុំឃើញអបអសាទរដែរចុងក្រោយនេះដោយសារតែមានខាងក្រសួងមហាផ្ទៃលោកបានចេញសរជឿណមួយណាសេចក្តីណែនាំមួយអំពីការអនុវត្តសិទ្ធិនៅក្នុងការជួបជុំប្រមូលផ្ដុំជួបជុំហ្នឹងដោយរហូតទៅដល់មិនបាច់ទៅជួបតំណែងទេទៀតណាមានន័យថាហ្នឹងវាធ្វើដោយមិនបាច់មានការជួបតំណែងអញ្ចឹងខ្ញុំឆ្លៀតឱកាសនេះក៏សូមជម្រាបទៅដល់បងប្អូនសហគមន៍ដែរថាយើងនឹងពិនិត្យទៅលើសរជឿណហ្នឹងហើយយើងយកនឹងទៅអនុវត្តតាមមូលដ្ឋានទៅហើយពីព្រោះកន្លងមកការអនុវត្តជាក់ស្ដែងខ្ញុំឃើញថាក្រសួងមហាផ្ទៃទោះតែមានការចេញលិខិតអីអញ្ចឹងយោហែមក៏ប៉ុន្តែអញ្ញាធននៅថ្នាក់ក្រមលោកអត់បានអនុវត្តឲ្យបានពេញលេញទៅតាមការណែនាំទេមានតំបន់ខ្លះក៏អនុវត្តទៅតំបន់ខ្លះក៏មិនទាន់បានអនុវត្តតាមនឹងទៅអញ្ចឹងមានន័យថាវានៅកន្លែងខ្លះធ្វើបានទៅតាមការណែនាំប៉ុន្តែកន្លែងខ្លះមិនទាន់បានអញ្ចឹងឆ្លៀតពេលនេះខ្ញុំក៏សូមពីនៅដែរទៅដល់ក្រសួងមហាផ្ទៃពិសេសគឺថាត្រូវចាត់វិធានការតាម
ដាននៅការអនុវត្តនៅអសចរណរបស់ខ្លួនណានៅក្នុងមូលដ្ឋានដើម្បីបកលក្ខណៈធ្វើម៉េចឲ្យខាងសហគមន៍ក៏ដូចជាអង្គការមិនមែនរដ្ឋាភិបាលផ្សេងៗដែលធ្វើការងារដើម្បីប្រយោជន៍សង្គមនោះគេបានជួបប្រជុំគ្នាដោយសេរីណាដោយមិនមានការរារាំងឬក៏មិនដោយមិនមានការជ្រៀតជ្រែកពីសំណាក់អញ្ញាធម៌អានឹងជារឿងមួយហើយយើងនឹងបន្តចាំមើលតទៅទៀតនៅក្នុងពីព្រោះថាខ្ញុំឃើញសចរណនឹងទៅនៅតែនឹងចាញ់ទេហើយយើងចាំមើលរយៈពេលក្នុង1ខែ2ខែឬក៏3ខែហ្នឹងថាតើការអនុវត្តនឹងវាយ៉ាងម៉េចទៅទៀតណាប៉ុន្តែនឹងខ្ញុំចង់ចូលរួមប៉ុណ្ណឹងបាទអរគុណលោកនីសុខាពាក់ព័ន្ធជាមួយនឹងបកស្រីភាពក្នុងការបញ្ចេញមតិហើយក្នុងនោះដែរក៏យើងក៏មានសំណួរមួយទៀតដែរពាក់ព័ន្ធជាមួយនឹងអង្គការសង្គមស៊ីវិលដែលធ្វើការងារជាសិទ្ធិមនុស្សថ្មីថ្មីនេះដែលលោកនីសុខាបានបញ្ជាក់ហើយថាក្រសួងមហាផ្ទៃបានចេញសរចំណោមួយលេខ2006ចុះថ្ងៃទី27ខែវិច្ឆិកាហ្នឹងគឺឆ្នាំ2018ហ្នឹងគឺក្នុងន័យគេថាសម្រាប់បើកចំហឲ្យអង្គការសង្គមស៊ីវិលហ្នឹងគឺថាធ្វើសកម្មភាពដោយមិនចាំបាច់ប្រាប់ឬមកផ្ដល់ព័ត៌មានទៅអាជ្ញាធរតែណីទេឲ្យតែសង្គមស៊ីវិលណាដែលមានការចុះបញ្ជីក្នុងក្រសួងមហាផ្ទៃក៏ប៉ុន្តែក្នុងនោះតែខ្ញុំក៏ចង់ជម្រាបសួរវាគ្មិនទាំងពីរដែរដែលធ្វើការងារសិទ្ធិមនុស្សតើមានកត្តាអ្វីខ្លះតែពាក់ព័ន្ធទៅនឹងសេរីភាពបច្ចេកមតិហ្នឹងដែលប្រឈមមុខខ្លាំងជាមួយនឹងអ្នកការពារសិទ្ធិមនុស្សពកឡងមកយើងមើលឃើញថាទោះបីជាមានសចរណក៏ដោយពីក្រសួងមហាផ្ទៃដែលចុះហត្ថលេខាដោយសម្ដេចកលាហោមសខេងក៏សកម្មភាពអង្គការសង្គមស៊ីវិលដែលធ្វើការងារនៅមូលដ្ឋានហ្នឹងតែងតែប្រឈមមុខហាក់ដូចជាគេហៅថាឆ្កែចេះតែព្រុសអាទេចេះតែបោទៅអារំលោភក៏រំលោភទៅអារដ្ឋបတ်រដ្ឋបတ်ទៅអាសេរីក៏សេរីទៅសម្រាប់លោកអ៊ំសមាដែលធ្វើការងារខាងនឹងដែរយល់ថាម៉េចដែរបាទបាទសូមអរគុណបាទបាទមុននឹងឆ្លើយខ្ញុំសូមចូលរួមបន្តិចដែរតកតងទៅនឹងបញ្ហាសេរីភាពនៃការចេញទៀតដោយលោកឌីសខាលើកឡើងអញ្ចឹងថានៅក្នុងរដ្ឋធម្មនុញ្ញក្តីនៅក្នុងច្បាប់ស្តីអំពីការធ្វើបាតកម្មដោយសន្តិវិធីក្តីណានៅមាត្រា1ដែលគេចែងថាសេរីភាពជាមូលដ្ឋានហ្នឹងត្រូវធ្វើយ៉ាងណាជៀសវាងការធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសអ្នកដទៃទី2គឺធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ទៅដល់សន្តិសុខជាតិសន្តិភាពសន្តិសុខជាតិហើយនិងសុខុមាលភាពសាធារណៈក៏ប៉ុន្តែបញ្ហាទាំងអស់នេះនៅក្នុងអង្គការសហជីវជាតិគេបានបញ្យលយ៉ាងច្បាស់នៅមាត្រាទី15នៃកតតកាសញ្ញាអត់19នៃកតតកាសញ្ញាស្តីពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយហ្នឹងប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងរាល់ច្បាប់ដែលចែងនៅតាក់ទងមាត្រានេះគឺលើកយកមកទាំងអស់អត់បានបញ្យលថាតើអាប៉ះពាល់កិត្តិយសដល់អ្នកដតីនឹងចំណុចតណាខ្លះដែលវាអាចប៉ះពាល់ទៅដល់កិត្តិយសអ្នកដតីដែលយើងត្រូវជៀសវាងណាកុំប្រើទី2ឧទាហរណ៍ប៉ះពាល់ដល់សន្តិសុខជាតិសន្តិសុខជាតិមានអីខ្លះដែលយើងមិនអាចនឹងប៉ះពាល់បាននិយាយបាន
អូស្ដាប់ធ្នាប់សាធារណៈធ្វើយ៉ាងម៉េចដែលវាថាថាប៉ះពាល់ស្ដាប់ថាធ្នាប់សាធារណៈកម្រិតណាដែលប៉ះពាល់មិនមែនគាត់ថាជួបជុំគ្នាហើយដើរតាមផ្លូវហើយស្រាប់ថាអានឹងប៉ះពាល់ស្ដាប់ធ្នាប់សាធារណៈអញ្ចឹងមិនអាចធ្វើបានអានឹងបានន័យថាការចែងមកយើងទទួលប៉ុន្តែដល់ឡំប្រឡំអញ្ចឹងទៅគឺវាធ្វើឲ្យប៉ះពាល់អាសេរីភាពទាំងអស់ហ្នឹងរបស់ជាប្រវត្តិនឹងការប្រមូលផ្ដុំការជួបជុំឬការបញ្ចេញមតិនឹងបានអញ្ចឹងបញ្ហាបច្ចុប្បន្នត្រង់ហ្នឹងត្រង់ថាមិនមានការបកស្រាយណាមួយឲ្យបានទូលំទូលាយទេតែជាការប្រឡំឲ្យយល់លេះតែម្ដងបាទដើម្បីធ្វើការទប់ស្កាត់នឹងបាទអញ្ចឹងបកមកវិញបញ្ហាប្រឈមចំពោះអ្នកការពារសិទ្ធិមនុស្សវិញខ្ញុំមើលឃើញកត្តាដែលបន្សល់ទុកណាដែលធៀបជាប្រឈមមកព្រោះពីមុនមកបញ្ហានៃអ្នកការពារសិទ្ធិមនុស្សនេះគេច្រើនចាត់ទុកថាជាក្រុមដែលប្រឆាំងជាក្រុមដែលញុះញង់បាទនេះគឺជាការផ្នត់គំនិតដែលជាប់មកហើយបន្តពីរឿងថាក្រុមប្រឆាំងក្រុមញុះញង់មកគឺបន្តរហូតដល់ថាការពាក់ព័ន្ធជាមួយនឹងការចូលរួមបដិវត្តន៍ពលរហូតទៅដល់មានសភៅសរបស់រដ្ឋាភិបាលចែងហើយមានក្នុងសភៅសហ្នឹងក៏មានចង្អុលបង្ហាញទៅលើអង្គការមួយចំនួនហើយអង្គការដែលចង្អុលបង្ហាញហ្នឹងគឺជាអង្គការដែលធ្វើការតាក់ទងនឹងការពារសិទ្ធិមនុស្សលទ្ធិជាតិបតៃការក្លំមើលការបោះឆ្នោតហើយនឹងការតស៊ូមតិបាទអញ្ចឹងអាចំណុចទាំងអស់ហ្នឹងហើយដែលធ្វើឲ្យការរដ្ឋបတ်សេរីភាពចំពោះសមាគមអង្គការសមាគមដែលធ្វើការលើវិស័យការពារសិទ្ធិមនុស្សការពារយើងហៅថាលទ្ធិជាតិបតៃការតស៊ូមតិជាមួយនឹងការបោះឆ្នោតនឹងត្រូវមានភាពរដ្ឋបတ်បាទបាទកន្លងមកយើងឃើញជាការជាក់ស្ដែងអញ្ចឹងបាទហើយនៅពេលដែលទោះបីជាយើងឃើញថាមានសក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃបើយើងមើលទៅមាន2ថ្ងៃទី2ខែវិច្ឆិកាចេញមួយហើយសូមឲ្យអាជ្ញាធរមូលដ្ឋានហ្នឹងបើកកិច្ចសហការជាមួយនឹងអង្គការសង្គមស៊ីវិលដើម្បីការងារបើទី2ថ្ងៃ27ហ្នឹងចេញមួយទៀតលុបចោលអាជូនដំណឹងមុន3ថ្ងៃហ្នឹងបាទប៉ុន្តែបើយើងមើលមកវិញបច្ចុប្បន្ននេះយើងឃើញថាអង្គការដែលធ្វើការខាងអភិវឌ្ឍឬក៏វិស័យផ្សេងផ្សេងដូចជាមិនសូវជាមានបញ្ហាទេប៉ុន្តែបើអង្គការដែលធ្វើការទាក់ទងនឹងសិទ្ធិមនុស្សហ្នឹងគឺហាក់បីដូចជានៅតែមានបញ្ហានេះដោយសារតែកត្តាបន្សល់នៃអាកំអែលដែលធ្វើឲ្យមានភាពមិនទុកចិត្តគ្នាកន្លងមកហ្នឹងគឺនៅតែមានភាពរឹតបន្តឹងហើយនឹងស្ថិតនឹងភាពខ្លំមើលបាទសូមអរគុណលោកអ៊ំសំអាតដែលបានបកស្រាយពាក់ព័ន្ធជាមួយនឹងការរឹតបន្តឹងនឹងការប្រជុំអង្គការសង្គមស៊ីវិលហើយក្នុងនោះដែរយើងក៏មានសំណួរចម្លើយនៅចុងក្រោយនេះដែរបើសិនជាប្រិយមិត្តអ្នកស្ដាប់ចង់សួរគឺអាចសួរមកលេខ012 4343 37 0665443 98និង0157241 71បាទសូមអរគុណដោយបានជិត្រូវការសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិស
េរីភាពនៅក្នុងការបញ្ចេញមតិគឺជាសេរីភាពមូលដ្ឋានដែលដើរតួយ៉ាងសំខាន់នៅក្នុងការជំរុញសង្គមប្រជាធិបតេយ្យសេរីមួយ តើត្រូវអនុវត្តសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដោយម្តេចខ្លះ ជនគ្រប់រូបត្រូវមានសិទ្ធិសម្ដែងកង្វល់និងទស្សនៈរបស់ខ្លួនដោយសេរីដោយគ្មានការជ្រៀតជ្រែករំខានពីរាជរដ្ឋាភិបាលសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយនិងសេរីភាពខាងការជួបប្រជុំសេរីភាពស្វែងរកទទួលនិងបញ្ជូនព័ត៌មាននិងគំនិតគ្រប់ប្រភេទដោយមិនគិតពីព្រំដែនដោយផ្ទាល់មាត់សរសេរឬបោះពុម្ពក្តីតាមទម្រង់សិល្បៈឬតាមប្រព័ន្ធផ្សព្វផ្សាយណាមួយតាមការជ្រើសរើសរបស់ខ្លួនតើការអនុវត្តសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិស្របតាមច្បាប់កម្ពុជាអ្វីខ្លះការអនុវត្តសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិគឺស្របតាមច្បាប់កម្ពុជាមួយចំនួនដូចជារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាមាត្រា41មាត្រា19នៃសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្ស UDHR មាត្រា19នៃកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយ ICCPR ផលិតដោយ Comfriend ចង់ចូលរួមកម្មវិធីនេះមែនទេ?សូមទូរស័ព្ទមកកាន់លេខ016 544 398 012 433 437និង015 724 171បាទជំរាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុ VOC ដល់នេះដល់កម្មវិធីសំណួរចម្លើយបើសិនជាអាដាមអស់លោកស្រីនាងកញ្ញាដែលមានចម្ងល់ឬមួយក៏ចង់បញ្ចេញមតិយោបល់គឺអាចទូរស័ព្ទមកលេខ012 43 43 317 016 54 43 98 015 7241និង71ក៏ប៉ុន្តែការសួរមកវាគ្មិនទាំងពីរគឺទីមួយយើងសូមកុំឲ្យពាក់ព័ន្ធដល់ព្រះមហាក្សត្រអង្គព្រះមហាក្សត្រទេទីពីរកុំឲ្យប្រើភាសាសរោះដែលមិនគួរក៏បីដែលច្បាប់ហាមគាត់យើងស្វាគមន៍លោកស្រីដែលជួយបញ្ចេញមតិយោបល់ក្នុងនាមស្ថាបនាជួយឲ្យសង្គមយើងក្លាយទៅជាសង្គមមួយដែលមានការគោរពសិទ្ធិមនុស្សនិងច្បាប់យើងគ្រប់គ្រងហើយបើសិនជាមានការសួរណាមួយឬមួយក៏ប្រើពាក្យមួយដែលមិនស្របទៅនឹងគោលការណ៍ច្បាប់យើងមានសិទ្ធិក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលអាចបិទមិនឲ្យមានការផ្សាយបន្តផ្ទាល់បាទសូមអរគុណនេះក្នុងខ្សែលេខ12បានជួយសូមជំរាបសួរលោកខាងសូន12បាទលោកអាចជំរាបឈ្មោះផងបាទសួរដល់ទៀតក្មេងលោកអមសម្អាតក៏ដូចជាលោកនីសុខាផងបាទសូមជំរាបសួរបាទអរគុណចាំតតងទៅនឹងប្រធានបទថ្ងៃនេះវាល្អសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសណាហើយខ្ញុំចង់សួរទៅកាន់លោកខ្ញុំទាំងពីរថាអញ្ចឹងចំពោះសេរីភាពនៃការបញ្ចេញមតិ
នៅក្នុងប្រទេសកម្ពុជាដោយលោកវាក្មិនក៏ដូចអ្នកសម្របសម្រួលថាវាមានចែងនៅក្នុងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាប៉ុន្តែខ្ញុំគិតថាបើសិនជារដ្ឋធម្មនុញ្ញចែងមកនឹងតើវាមានគោលការណ៍នៃការបញ្ចេញមតិនឹងដល់ឲ្យជាប្រព័ន្ធនឹងវាមានដែនកំណត់ត្រឹមកម្រិតណាហើយពាក់ព័ន្ធទៅនឹងការបញ្ចេញមតិនេះបើតាមខ្ញុំដឹងការរិះគន់ស្ថាបនាវាតែងតែមានធម្មតាប្រទេសជាតិអបតៃដូចជាប្រទេសខ្មែរយើងតែងគ្រប់នៅគេហៅថាគោលការណ៍លទ្ធិជាតិអបតៃហើយខ្ញុំចង់សួរថាមូលហេតុអីបានជាការរិះគន់ទាំងឡាយវាបែរទៅជាមានការចោទប្រកាន់ទៅជាបទញុះញង់បង្កឲ្យមានភាពចលាចលនិងអសន្តិសុខតើការបញ្ចេញមតិការតវ៉ាដោយអហិង្សាទាំងរួមទាំងការធ្វើបាតកម្មធ្វើអីទៀមទានៅដំណោះស្រាយទាំងឡាយហ្នឹងវាអាចធ្លាក់ទៅក្នុងអាស្ថានភាពចលាចលនិងធ្វើឲ្យមានអសន្តិសុខសង្គមហ្នឹងវាជារូបភាពពិតប្រាកដដែរទេហើយតើសមត្ថភាពនៃសមត្ថកិច្ចទាំងឡាយដែលរដ្ឋាភិបាលតែងតែការពារសិទ្ធិឲ្យប្រជាប្រដ្ឋនឹងពេលដែលគាត់រងគ្រោះតបាការបញ្ចេញមតិមានតែត្រឹមជាប់គុកឬក៏អាចនឹងត្រូវគេបាញ់សម្លាប់តើការធានានៃសេរីភាពការបញ្ចេញមតិនឹងវាធ្វើឲ្យប្រជាប្រដ្ឋនឹងគួរតែអាចដើរទៅលើផ្លូវណាទៅវិញបើសិនជាការបញ្ចេញមតិតែងតែជួបនៅឧបសគ្គហើយចំណុចទី2មួយទៀតខ្ញុំចង់សួរតាមវាខ្លួនដែរថ្មីថ្មីខ្ញុំតែងតែតាមដានព័ត៌មានឬសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគាត់ថាអ្នកណារិះគន់គាត់រឿងការកាប់បំផ្លាញព្រៃឈើគាត់ត្រូវរុះផ្ទះរុះអីហើយគាត់ចោទថាហ្នឹងមកពីបកប្រឆាំងអញ្ចឹងណាអញ្ចឹងបើសិនជាព្រៃឈើហ្នឹងរិះគន់ទាំងឡាយថាវាបាត់បង់សពថ្ងៃហ្នឹងហើយបែរទៅជារិះគន់ហើយទៅជាមានការគម្រាមកំហែងអញ្ចឹងសួរថាតើអ្នកដែលរិះគន់ទៅលើការបាត់បង់ព្រៃឈើដែលជាធនធានធម្មជាតិហ្នឹងវាថ្ងៃក្រោយតើព្រៃឈើហ្នឹងវាអាចនឹងការពារបានដោយសាររដ្ឋាភិបាលឬក៏ដោយសារតែថាប្រជាពលរដ្ឋរិះគន់ហ្នឹងទៅគឺវាមិនទាន់មានគេហៅថាការបាត់បង់ព្រៃឈើហ្នឹងវាពិតប្រាកដដែរទេហើយបើការដែលចង់រុះផ្ទះរបស់ប្រជាពលរដ្ឋហ្នឹងគឺថាតើវាត្រឹមត្រូវទៅតាមនៃសេរីភាពការបញ្ចេញមតិរិះគន់អំពីចំណុចបាត់បង់ព្រៃឈើនឹងដូចជានៅរតនគិរីដូចគិរីតាមការស្ដារបាតអាងអីដែលមានអុកញ៉ាទាំងឡាយដូចអុកញ៉ាផ្សេងផ្សេងដែលគាត់ដឹកជញ្ជូនឈើទៅប្រទេសវៀតណាមមួយថ្ងៃនោះគឺថាតើព្រៃឈើនឹងវាជាព្រៃឈើរបស់បុគ្គលរបស់ថារបស់រដ្ឋាភិបាលតែម្នាក់ឯងឬក៏របស់ប្រជាពលរដ្ឋទាំងអស់គ្នាបាទអរគុណលោកសុំឈ្មោះដែរបងបាទខ្ញុំឈ្មោះវិសាលនៅខេត្តកំពង់ចាមបាទបាទវិសាលមកពីខេត្តកំពង់ចាមលោកវិសាលមកពីខេត្តកំពង់ចាមគាត់បានមានប្រដាល់មតិច្បាប់ហើយនឹងមានសំណួរ3ទី1គឺសេរីភាពក្នុងការបញ្ចេញមតិហ្នឹងសម្រាប់វាគ្មាននឹងពីតើតើវាមានគេហៅថាកំណត់ព្រំដែនត្រឹមណាដែរចំណុចទី2គឺតើអាសេរីភាពក្នុងការបញ្ចេញទាំងវាបានធានាអ្វីខ្លះពីខាងសមត្ថកិច្ចហើយទី3គឺថ្មីថ្មីហ្នឹងអ្នកសំលោកថាសម្ដេចមានប្រសាសន៍ថារឿងអ្នករិទ្ធគុណរឿងប្រេឈើបើសិនជាអ្នកឯងរិទ្ធគុណនឹងប្រេឈើហើយផ្ទះ
អស់លោកដែលធ្វើពីជើគួររស់ចាញ់ទៅកុំឲ្យអស់ព្រៃជើចំណុចនេះខ្ញុំចង់សម្ដៅទៅលើវាខមិនលោកអ៊ំសមាតអាចមានមតិយល់យ៉ាងណាដែរពាក់ព័ន្ធនឹងសំណួររបស់ខាងជីវពលដែលគាត់ខលចូលមកបាទសូមអរគុណបាទតកតងទី1ចំពោះសិទ្ធសេរីភាពនៅក្នុងការបញ្ចេញមតិដូចជាលោកនីសុខាហើយនិងខ្ញុំបានលើកឡើងខ្លះហើយតកតងនឹងដែនកំណត់នៃសិទ្ធសេរីភាពនៅការបញ្ចេញមតិអញ្ចឹងទោះបីជានៅក្នុងកតតិកាសញ្ញាស្តីពីសិទ្ធពលរដ្ឋនិងសិទ្ធិនយោបាយក្តីនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាយើងក្តីក៏គេចែងឃ្លាខាងក្រោយណាពីមាត់គេថាពីចំណុចនឹងថាទី1គឺការបញ្ចេញមតិហ្នឹងធ្វើយ៉ាងម៉េចកុំឲ្យប៉ះពាល់ទៅដល់កិត្តិយសអ្នកដទៃបាទអញ្ចឹងអានេះវាជាការកំណត់ព្រំដែនប៉ុន្តែអាការកំណត់ព្រំដែននេះដូចខ្ញុំលើកឡើងថាវាអត់មានអ្វីដែលចែងឲ្យបានច្បាស់លាស់ទេហើយមានការបកស្រាយឲ្យបានទលំទលាយទៀតថាអ្វីទៅដែលជាការបញ្ចេញមតិឲ្យដែលវាធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសអ្នកដទៃដែលយើងមើលបុគ្គលគ្រប់រូបហ្នឹងគួរជឿវាងឯងបានន័យថាអត់មានទេគឺចែកមកទលាយតែម្ដងអញ្ចឹងបើមិនជាយើងយកតាមការបកស្រាយមាត្រា19នៃកតតកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយរបស់អង្គការសហជីវជាតិគឺគេបានពន្យល់យ៉ាងច្បាស់គេថាត្រូវតែពិនិត្យមើលទៅលើពាក្យពេចន៍ទាំងអស់ហ្នឹងគេថាអាពាក្យពេចន៍ដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរសម្រាប់កិត្តិយសអ្នកដទៃអាហ្នឹងគឺគេហាមឃាត់ដែរបាទប៉ុន្តែគ្រាន់តែបើសិនជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិទេគឺมันអាចពលៀតឲ្យទៅប៉ះពាល់នឹងកំណត់បើនៅតែព្រំដែននៃសិទ្ធិហ្នឹងឲ្យវាចម្រៀតបានទេបញ្ហាទី2តកតងនឹងសន្តិសុខសម្រាប់ធ្នាប់សាធារណៈដូចគ្នាដែរត្រូវតែមានការបញ្យល់ឲ្យបានច្បាស់លាស់ថាអ្វីទៅសកម្មភាពបែបណាវាប៉ះពាល់ដល់សន្តិសុខសម្រាប់ធ្នាប់សាធារណៈនឹងបើមិនអញ្ចឹងទេគឺយកអាបញ្ហាហ្នឹងមកធ្វើជាលេសដើម្បីរឹតបន្តឹងសេរីភាពក្នុងការបញ្ចេញមតិកំណត់ព្រំដែនកាន់តែទូទៅសម្រាប់សេរីភាពក្នុងការបញ្ចេញមតិនិងការជួបជុំរបស់ពលរដ្ឋហើយតកតងនឹងសន្តិសុខជាតិដូចគ្នាដែរថាអ្វីដែលធ្វើឲ្យប៉ះពាល់សន្តិសុខជាតិយើងអត់បានក្នុងច្បាប់គ្រប់ច្បាប់ដែលយើងមើលទៅគឺចាញ់មកគឺប្រឡំមិនមានការបកស្រាយទេគឺវាហាក់បីដូចជាកំណត់អព្រំដែនហ្នឹងវាទូចមែនតើបាទអានេះតកតងនឹងអព្រំដែនកំណត់តាមពិតទៅក្នុងការចែងរបស់បដ្ឋានអន្តរជាតិតកតងនឹងបញ្ហាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនេះគោលបំណងក្នុងការកិច្ចការពារសម្រាប់ឲ្យពលរដ្ឋគ្រប់រូបហ្នឹងបុគ្គលគ្រប់រូបហ្នឹងមានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិហ្នឹងបាទអានេះគឺជាគោលបំណងរបស់គេហើយតកតងនឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនេះយើងឃើញថារដ្ឋគឺមានកាតព្វកិច្ចនៅក្នុងកិច្ចការពារទៅលើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ពលរដ្ឋតាមរយៈអីបាទនេះថាតាមរយៈនៃការច្បាប់មួយចំនួនដើម្បីការពារទៅលើសិទ្ធិបុគ្គលបាទធ្វើយ៉ាងម៉េចកំបីក៏ឲ្យកំបីមានការបំពៀនទៅលើគាត់ដែលដោយគ្រាន់តែការបញ្ចេញមតិរបស់គាត់ហ្នឹងហើយបើយើងមើលនៅក្នុងប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យវិញយើងឃើញថាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនេះគឺជាមូលដ្ឋានគ្រឹះសំខាន់ណាស់សម្រាប់ពលរដ្ឋក្នុងការចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិអញ្ចឹងយើងមើលទៅលើប្រទេសក
គេដូចជានៅស្វីសនៅប្រទេសផ្សេងផ្សេងហ្នឹងគឺគេត្រូវការការចូលរួមផ្ដល់យោបល់មតិអំពីប្រជាពលរដ្ឋហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យការដឹកនាំប្រទេសរបស់គេហ្នឹងបានរីកចម្រើនជាពិសេសតកតងនឹងវិស័យការតតែងច្បាប់អីគេត្រូវការចូលរួមណាអំពីប្រជាពលរដ្ឋទីពោះបញ្ហាច្បាប់ដែលបង្កើតឡើងសម្រាប់ប្រជាពលរដ្ឋក្នុងការអនុវត្តអញ្ចឹងបើប្រជាពលរដ្ឋអត់មានការយល់ដឹងអត់មានការចូលរួមគឺជាបញ្ហាដូចនៅកម្ពុជាយើងមានច្បាប់ច្រើនក៏ប៉ុន្តែសួរប្រជាពលរដ្ឋគាត់យល់ដឹងអំពីបញ្ហាច្បាប់ហ្នឹងទេគឺអត់នេះហើយជាឧបសគ្គដែលកើតឡើងកន្លងមកដែលធ្លាប់ឲ្យមានបញ្ហាហើយតកតងនឹងបញ្ហាព្រៃឈើយើងឃើញថានៅក្នុងពិភពលោកព្រៃឈើគឺជាធនធានធម្មជាតិគឺជាកិច្ចការពារបរិស្ថានមួយយ៉ាងល្អបាទហើយជាពិសេសគឺមិនមែនតែកម្ពុជាទេទូទាំងពិភពលោកទាំងប្រទេសណាក៏គេផ្ដល់កិច្ចការពារតកតងនឹងបញ្ហាព្រៃឈើនឹងណាហើយមានការបង្ក្រាបនិងការទប់ស្កាត់ទៅតកតងបញ្ហាកាប់បំផ្លាញការរៀនទៅលើបញ្ហាព្រៃឈើនឹងហើយបើយើងមើលជាទូទៅថាតើប្រជាពលរដ្ឋដែលមានលទ្ធភាពតិចតួចនឹងគាត់អាចបំផ្លាញព្រៃឈើនឹងបានទេបើសិនជាមិនមានអ្នកដែលមានលទ្ធភាពគ្រប់គ្រាន់ក្នុងការនាំចេញក្នុងការប្រើប្រាស់ឧបករណ៍ឬក៏សម្ភារៈផ្សេងៗដើម្បីកាប់បំផ្លាញព្រៃឈើហ្នឹងណាបាទអញ្ចឹងគឺយើងទាំងអស់គ្នាពីព្រោះបញ្ហាព្រៃឈើគឺជាបញ្ហារបស់ពលរដ្ឋទូទៅឥឡូវសឹងថាបញ្ហារបស់ពិភពលោកទៅហើយទៀតទៀតតទៅនឹងបញ្ហាបរិស្ថានហ្នឹងបាទអញ្ចឹងខ្ញុំគិតថាដូចជាក្រមយុវជនឬក៏ក្រមដែលគាត់ការពីសហគមន៍ព្រៃឈើការពីព្រៃឈើនេះគួរតែមានការលើកទឹកចិត្តក្នុងការចូលរួមដើម្បីឲ្យគាត់មានលទ្ធភាពក្នុងកិច្ចការពីព្រៃឈើព្រោះនេះជាការចូលរួមកិច្ចការពីជាមួយនឹងរដ្ឋាភិបាលទេប៉ុន្តែទៅទៅវិញយើងឃើញថាយុក្រមយុវជនខ្លះដែលគាត់ការពីបរិស្ថានឬក៏សហគមន៍ព្រៃឈើមួយចំនួនក៏គាត់កំពុងតែមានបញ្ហាប្រឈមជាមួយនឹងអាជ្ញាធរនៅមូលដ្ឋានផ្ទាល់នឹងដែរបាទសូមអរគុណលោកអ៊ំសំអាតនៅនេះខ្ញុំសូមឆ្លងទៅខ្សែលេខស្វា16វិញដែលមានសូមជម្រាបសួរលោកសូមហៅលូហៅលោកកលពីខ្សែ16នឹងសូមបង្ហាញឈ្មោះហើយទីតាំងផងបាទបាទខ្ញុំទៅចិត្តទីប្រាំងសាំងទៅនិយាយរឿងមិនទុកតាយផងបាទអរគុណខ្ញុំសួរសំណួរទៅលោកវិក្កមិនចាស់ចង់សួរថាការរៀបរាប់របស់លោកវិក្កមិនណាបែបនិយាយពីចិត្តសពបែបសពយ៉ាងកាត់ព្រៃឈើហើយចិត្តដៃតិដៃនិយាយសរុបឲ្យរួមថាចិត្តដែលយើងមាននៅអញ្ចឹងណាហេតុចង់ទូថាហេតុអីបានជាយើងប្រើមិនកើតចង់ទូទៅវាមិនមកសំណួរហ្នឹងបាទយើងមានតបមានគ្រប់មូលហេតុអីដែលយើងប្រើមិនកើតស្ទើរតោះអាកន្លែងដល់ហ្នឹងណាបាទអរគុណបានបញ្ជាក់ពីរដងបាទតាមចេះខ្ញុំមានរបបតិចតាមការយល់ឃើញរបស់ខ្ញុំណាខ្ញុំថាគ្រប់មួយដែលប្រព័ន្ធដឹកនាំចាត់ចែងនេះរបស់យើងអញ្ចឹងយើងមើលត្រង់ហ្នឹងដែរខ្ញុំថាវាជាបញ្ហាវាថាមានយើងធ្វើអីយើងគ្រប់ច្បាប់យើងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋសមាគមអីអញ្ចឹងចូលរួមអីយុវជនអីការពារប្រៃឈើអញ្ចឹងទៅដល់ទៅចេញទីការពារ
វាចេះតែមានបញ្ហាអាកន្លែងផងហ្នឹងវាជាបញ្ហាទៅយើងអញ្ចឹងបងខ្ញុំថាទៅយើងមានបញ្ហាធំជាងគេនោះណាគឺប្រព័ន្ធរដ្ឋបាលដឹកនាំហើយអាក្រុមហ្នឹងវាឆ្លៀតទៅដល់អ្នកក្រុមគណៈបតីសីទៀតអាកន្លែងហ្នឹងវាត្រូវញែកញែកផងមិនញែកចោលថាអ្នកខ្លះគេថាដោលោកនាយករដ្ឋមន្ត្រីចេញដាក់លោកនាយករដ្ឋមន្ត្រីកខកខងអញ្ចឹងទៅប៉ុន្តែអាប្រព័ន្ធរដ្ឋបាលអត់ដោកន្លែងផងហ្នឹងដែលជាបញ្ហាលោកវាក្មិនហ្នឹងមើលឃើញកន្លែងផងហ្នឹងតើលោកវាក្មិនមើលឃើញកន្លែងហ្នឹងដែរអត់បាទអរគុណលោកសាក់ណាដែលបានមានសំណួរមួយល្អពាក់ព័ន្ធជាមួយនឹងឋានឯហេតុអ្វីបានប្រទេសកម្ពុជាយើងមានច្បាប់ច្រើនណាហើយល្អទៀតហើយមានអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជួយប្រចាំក្នុងការដោះស្រាយបើមានបញ្ហាហើយថាហេតុអីបានជានៅតែមានច្បាប់ច្រើនមានគណៈកម្មការច្រើនហើយដោះស្រាយមិនកើតហ្នឹងណែលោកវាក្មិនយល់ថាមិនដែរនេះខ្ញុំចង់សួរទៅលោកនីសខាវិញថាច្បាប់ច្រើនណែដោះស្រាយបានតដែរហ្នឹងលោកយល់ថាមិនបានបានទី1ខ្ញុំចង់ឆ្លើយទៅនឹងអរគុណអលោកចៅចាត់ទីតពាំងកសាំងបាទលោកបានសួរសំណួរខ្លីគឺយើងមានសិទ្ធតាមដែលខាងវាគ្មិនបានលើកក៏ដូចជាមានចៃនៅក្នុងគោលការណ៍ផ្សេងផ្សេងហើយថាហេតុអីបានយើងប្រើសិទ្ធិនឹងតើបាទនេះជាសំណួរមួយខ្លីហើយលោកក៏បានចូលរួមបន្ទាប់ពីសួរទៅលោកបានធ្វើការពន្យល់ខ្លះដែរក្នុងន័យហ្នឹងប៉ុន្តែខ្ញុំចង់បញ្ជាក់ចេះមួយគឺថាយើងបើយើងក៏លើកទៅមើលច្បាប់សិទ្ធិមនុស្សអន្តរជាតិដែលរដ្ឋាភិបាលយើងបានទទួលចុះហត្ថលេខីហ្នឹងផ្ដល់សច្ចាប័នហ្នឹងគេថានិយាយអំពីសិទ្ធិហ្នឹងគឺមានលក្ខណៈទូលំទូលាយមែនទែនបាទរហូតដល់រដ្ឋធម្មនុញ្ញ ដែលជាច្បាប់កំពូលនៃប្រទេសកម្ពុជាហ្នឹងក៏បានចែងអំពីការធានានៅសិទ្ធិមនុស្សហ្នឹងដែរហើយសិទ្ធិជាមូលដ្ឋានពិសេសសិទ្ធិបញ្ចេញមតិហ្នឹងដែរហើយក៏មានលក្ខណៈទូលំទូលាយដែរក៏ប៉ុន្តែដោយឡែកយើងមើលទៅលើច្បាប់ផ្សេងផ្សេងទៀតដែលជាច្បាប់បន្ទាប់ពីរដ្ឋធម្មនុញ្ញទៅខ្ញុំកន្លែងហ្នឹងខ្ញុំអាចមានថាប្រហែលជាអាចខ្វែងមតិបន្តិចជាមួយនឹងលោកចៅចាត់ដោយសារលោកចៅចាត់ថាច្បាប់ហ្នឹងវាល្អទាំងអស់ប៉ុន្តែសម្រាប់ខ្ញុំមើលខ្ញុំឃើញថាច្បាប់ហ្នឹងហើយដែលជាបញ្ហាបច្ចុប្បន្ននេះណាពីព្រោះមានច្បាប់មួយចំនួនមាត្រានៃច្បាប់មួយចំនួនគឺចែងមិនមានភាពច្បាស់លាស់ដោយលោកអមសមត្ថលើកអញ្ចឹងក៏ថានិយាយអំពីស្ដាប់ធ្នាប់សាធារណៈនិយាយអំពីសេរីភាពកុំឲ្យប៉ះពាល់ដល់កិត្តិយសឬក៏សេចក្តីថ្លៃថ្នូរអ្នកដទៃក៏ប៉ុន្តែយកមកចែងនៅក្នុងមាត្រានៃច្បាប់នីមួយៗហ្នឹងមិនបានធ្វើការបកស្រាយអំពីពាក្យហ្នឹងឲ្យបានច្បាស់ទេអញ្ចឹងរដ្ឋាភិបាលឬក៏អាជ្ញាធរដែលសមត្ថកិច្ចអ្នកដែលមានសិទ្ធិនៅក្នុងការអនុវត្តច្បាប់ហ្នឹងមានឱកាសច្រើនណាស់នៅក្នុងការយកច្បាប់ហ្នឹងទៅពលិតឬក៏ទៅបកស្រាយដោយសារតែភាពមិនច្បាស់លាស់នៃពាក្យសម្ដីនៅក្នុងការបកស្រាយហ្នឹងខ្ញុំឧទាហរណ៍ដូចជាមាត្រា1ចុះខ្ញុំលើកយកមករាយអំពីមាត្រា1តទៅទៅនឹងការចុះបញ្ជីរបស់សមាគមនិងអង្គការក្រៅរដ្ឋាភិបាលចុះខ្ញុំឧទាហរណ៍
ក្នុងមាត្រាទី8ខ្ញុំចាំណានៅក្នុងមាត្រាទី8ហ្នឹងគេបាននិយាយថាអង្គការមនុស្សរដ្ឋាភិបាលហ្នឹងអាចសុំចុះអាចត្រូវបានបដិសេធដោយក្រសួងមហាផ្ទៃបើសិនបើការសុំចុះបញ្ជីនៅក្នុងអង្គការនោះគេមើលឃើញថាអង្គការដែលសុំចុះបញ្ជីនោះវាធ្វើឲ្យប៉ះពាល់សកម្មភាពមួយចំនួនដែលធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពនិងការឯកភាពជាតិគេប្រើពាក្យប៉ុណ្ណឹងតែដូច្នេះតើតាស្ថិរភាពនោះប៉ុណ្ណាឯកភាពជាតិនោះយ៉ាងម៉េចអត់មានការបកស្រាយទេអញ្ចឹងនៅក្នុងចំណុចនេះហើយដែលជាកង្វល់មួយថាបើសិនជាអង្គការនោះធ្វើការរិះគន់ច្រើនឬក៏ធ្វើការងារដើម្បីសិទ្ធិមនុស្សវាប៉ះពាល់ទៅដល់ផលប្រយោជន៍របស់អ្នកមានអំណាចឬក៏ផលប្រយោជន៍របស់ក្រុមណាមួយនោះគេអាចយកកត្តានឹងដើម្បីទៅធ្វើការរដ្ឋបတ်ឬក៏រៀបរៀងមិនអោយអង្គការនឹងចុះបញ្ជីបានទេណាពីព្រោះពាក្យថាឯកភាពជាតិជួនកាលធម្មតាយើងធ្វើការទៅវាមានការរិះគន់ខ្លះខ្លះទៅគេថាហ្នឹងវាប៉ះពាល់ទៅដល់ឯកភាពហើយពោលធ្វើឲ្យជាតិមួយមិនឯកភាពគ្នាណាគេអាចបកស្រាយបានខ្ញុំចង់និយាយអញ្ចឹងណាអញ្ចឹងមានមេត្រាច្បាប់ច្រើនណាស់ដែលនៅក្នុងនៃទូលាយដែលអាចផ្ដល់ឱកាសឲ្យអ្នកអនុវត្តនឹងយកទៅធ្វើការបកស្រាយបានអញ្ចឹងហើយបាននៅក្នុងសេចក្តីពន្យល់របស់អង្គការសហប្រជាជាតិគេបានបញ្ជាក់ថាសិទ្ធិទាំងអស់នឹងអាចមានការរដ្ឋបတ်បានមិនមែនថាអត់ទេពីព្រោះថាវាមានអ្នកតីក៏គេមានសិទ្ធិដែរគេមានការពារកិត្តិយសសេចក្តីថ្លៃថ្នូរគេដែរអញ្ចឹងគេមិនមែនមានន័យថាមិនអោយរដ្ឋបတ်ទេគេថាសិទ្ធិទាំងអស់នឹងអាចរដ្ឋបတ်បានក៏ប៉ុន្តែរដ្ឋនឹងត្រូវតែបង្ហាញឲ្យជាក់លាក់ថាណាការគម្រាមកំហែងដែលកើតឡើងពីការបញ្ចេញមតិរបស់អ្នកដទៃនោះវាជារឿងមួយដែលតម្រូវឲ្យមានការរដ្ឋបတ်ដែរឬក៏អត់ណាខ្ញុំឧទាហរណ៍ដូចជាលោកលើកឡើងអំពីព្រៃឈើមិនអញ្ចឹងតើការរិះគន់អំពីព្រៃឈើហ្នឹងណាការកាប់បំផ្លាញព្រៃឈើហ្នឹងអ្នកដែលធ្វើការងារសិទ្ធិមនុស្សហ្នឹងការរិះគន់បរិស្ថានហ្នឹងគាត់រិះគន់អំពីរឿងកាប់បំផ្លាញព្រៃឈើហ្នឹងថាតើការរិះគន់ហ្នឹងវាជាការគម្រាមកំហែងទៅដល់សិទ្ធិអីណាដែលកន្លងទៅគេបានរកឃើញថាផ្ទុយទៅវិញអ្នកដែលរិះគន់ទាំងអស់ហ្នឹងគឺដើម្បីប្រយោជន៍ទៅដល់សង្គមជាតិប៉ុន្តែមានអ្នកមួយចំនួនយល់ថាការរិះគន់ទាំងអស់ហ្នឹងវាជារឿងខុសបាទអញ្ចឹងហើយបានគេសុំឲ្យមានការបញ្យលប៉ុន្តែកន្លងមកខ្ញុំមើលឃើញនៅក្នុងចំណុចទាំងមួយគឺมันមានការបញ្យលច្បាស់លាស់ទេបាទអញ្ចឹងហើយវាធ្វើឲ្យអ្នកដែលមានឱកាសនៅក្នុងការបកស្រាយនៅក្នុងការយកច្បាប់នឹងទៅអនុវត្តនោះវាអញ្ចឹងហើយបានយើងឃើញនៅក្នុងសង្គមយើងកន្លងមកយើងចេះតែមាននិយាយថាការអនុវត្តច្បាប់មានស្តង់ដារ2ឃើញទេដោយសារតែការបកស្រាយនោះវាខុសគ្នាបាទរវាងក្រុមមួយនិងក្រុមមួយដែលក្រុមណាគាត់ចង់ដាក់ទោសតាន់តែអានោះគាត់បកស្រាយក្នុងន័យមួយយកទៅដាក់ទោសទៅណាវាធ្វើឲ្យមានភាពខុសគ្នាឯករាជ្យមែនទេបាទហើយខ្ញុំចង់បញ្ជាក់បន្តិចទៀតដែរថាក្នុងនាមរដ្ឋាភិបាលដែលគេហៅថាប្រជាធិបតេយ្យបាទបើនិយាយមែនតើរដ្ឋាភិបាលដែលគេខិតខំលើកកម្ពស់ឲ្យប្រជាពលរដ្ឋរបស់ខ្លួននោះដូចលោកអង្គសំអាតលើកថា
ធ្វើម៉េចឲ្យបានចូលរួមក្នុងការបញ្ចេញមតិឲ្យបានច្រើនដើម្បីគេអាចយកមតិទាំងអស់នោះមកធ្វើការឆ្លុះបញ្ចាំងអំពីការអនុវត្តបន្តែផ្ទុយទៅវិញបើរដ្ឋាភិបាលដែលមិនអនុវត្តតាមគោលការណ៍ប្រជាធិបតេយ្យគឺខ្លាចណាស់អំពីរឿងសេរីភាពបញ្ចេញមតិនេះបាទអានេះខ្ញុំគ្រាន់ចង់និយាយចឹងថាបើសិនជាយើងអនុវត្តគោលការណ៍ប្រជាធិបតេយ្យគឺគេអត់ខ្លាចទេបាទសូមអរគុណលោកវាគ្មិននឹងពីរលោកអ៊ុនសម្បត្តិកម្មវិធីនេះយើងបានដល់ទីបញ្ចប់ហើយសូមអរគុណដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុ VOC ដែលជាសំឡេងអង្គការសង្គមស៊ីវិលសូមអរគុណបាទ